AI មួយនេះផ្ទុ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 ះពេញ new feed ហ្មងតាំងពីម្សិលមិញម្ដងថ្ងៃនេះហ្មងហើយក៏មានបងប្អូនខ្លះគាត់ដឹងហើយក៏មានបងប្អូនខ្លះគាត់អត់ដឹងគាត់នៅតែសួរថាធ្វើម៉េចរបៀបធ្វើម៉េចធ្វើម៉េចហើយសម្រាប់ AI មួយហ្នឹងគឺខ្ញុំផ្ទុះខ្លាំងមែនតើនៅក្នុង TikTok គឺគេសួរ share ពេញហ្នឹងហ្មងនិយាយទៅគឺថាអ៊ុយអរគុណមែនតើសំខាន់ណាស់មានអ្នក comment ថាវាពិតជាដូចមុខខ្ញុំមែនតើទេណាអ៊ុយគាត់តែឃើញរូបហ្នឹងហើយខ្ញុំមកកញ្ចក់ខ្លួនឯងខ្ញុំថាអ៊ុយដូចមែនហ៎ស្អាតខ្លាំងណាស់ចេះតែបញ្ចូលគ្នាឯងអញ្ចឹងហ្មងតែមែននិយាយមែន AI ហ្នឹងនៅពេលដែល edit ហើយ inspire ខ្ញុំចង់ស្លន់រត់ទៅប្រទេសកូរ៉េដូរច្រមុះចេញហ្មងរបៀបចង់ចង់និយាយថាចាំភ្នែកគឺវាដូចខ្ញុំហើយតម្រង់មុខអីគឺវាដូចខ្ញុំហើយចាតែសំខាន់ចាចាក់បឿចេញតិចហើយនឹងធ្វើច្រមុះតិចអឺនិយាយទៅនិយាយទៅ inspire យើងអត់ដឹងណែកែសម្រស់ហ៎របៀបចង់ហ៎បែប AI មួយហ្នឹងគ្រាន់តែខ្ញុំឃើញពួកចិនពួកតារាតារាស្រុកគេលេងភ្លាមគឺថាខ្ញុំស្លន់ research រហូតតឃើញកម្មវិធីកែរូបភាព3ដែលខ្ញុំ recommend អ្នកទាំងគ្នាដែលលេងដោយសេរីអត់មានគិតប្រាក់អីទាំងគ្នាទី1គឺ Meitu ទាំងគ្នាប៉ុន្តែគឺគេមាន limit វាមួយថ្ងៃគឺយើងធ្វើបាន2 3រូបគេហើយទី2គឺ Beauty Cam Beauty Cam គឺមួយថ្ងៃគឺយើងអាចធ្វើបាន5រូបប៉ុន្តែដោយសារតែខ្ញុំអត់ដឹងណែខ្ញុំ subscribe ពីព្រោះថាវាអស់ថោកដែរទេបើយើង subscribe គឺវាអស់លុយតែខ្ញុំ subscribe តែមួយខែព្រោះដើម្បីបុកធ្វើរូបហ្នឹងឲ្យអ្នកនរគ្នាមើលអញ្ចឹងណាសម្រាប់ app ទី3គឺ app Sing 2 app ហ្នឹងគឺអក្សរចិនហើយបើយើងចង់ download គឺយើងដូរ app store យើងទៅជាប្រទេសចិនបានយើង download app ហ្នឹងបានអញ្ចឹងវាយើងញ៉ៃញ៉ៃតិចហើយបើសិនជាយើងរបៀបថាអត់សូវចេះចិនទេវាយើងវល់វល់តែខ្ញុំក៏ចេះដែរតែគ្នាខ្ញុំក៏ translate ខ្ញុំរបៀបថាសួរ ChatGPT អីខ្លះខ្លះចឹងទេប៉ុន្តែសម្រាប់ app Sing 2ហ្នឹងតើគ្នាដូចខ្ញុំធ្វើតើគ្នាគឺវាច្បាស់ច្បាស់សាហាវដូចយើងថតកាមេរ៉ាកណ្ដុងអាឡែនអាល្អរាប់ម៉ឺនដុល្លារអញ្ចឹងរបៀបចឹងតើគ្នាគូច្បាស់សូម្បីតែតើគ្នាវា detail សូម្បីតែខ្ញុំមានមានតើគ្នាមើលក្នុងក្នុងក្នុងវីដេអូហ្នឹងគឺឃើញខ្ញុំវាមានអាចរុយនឹងថ្ពាល់ស្នាមមុនស្នាមអីគឺវាចេញមកទាំងអស់ detail ឲ្យយើងយើងគឺវាច្បាស់សាហាវហ្មងវាមុខយើងពិតពិតហ្មងហើយបើសម្រាប់ Beauty Cam ក៏វាច្បាស់សាហាវដែរប៉ុន្តែបើសិនជាយើងអត់ subscribe វាទេគឺវាលោតពាណិជ្ជកម្មប៉ុន្តែបើអ្នកទាំងគ្នាចូលចិត្តមើលពាណិជ្ជកម្មអត់អីទេយើងចុចមើលចោលអញ្ចឹងទៅយើង save រូបយើងទៅណារបៀបចង់ហើយបើសិនជា Meitu វាអត់សូវមានពាណិជ្ជកម្មអីញ៉ៃញ៉ៃអញ្ចឹងបើខ្ញុំដាក់វានៅលំដាប់ថ្នាក់ទី1អ្នកទាំងគ្នាងាយស្រួល download បានគ្រប់គ្នាអញ្ចឹងហើយបើនៅពេលអ្នកទាំងគ្នាធ្វើហើយអីទាំងគ្នាយើងដាក់រូបនឹងនៅ lock screen ណាស្អាតមែនតើហ្មងទាំងគ្នាខ្ញុំមិនដែលឃើញ AI នៅស្អាតច្បាស់សាហាវអញ្ចឹងឯងហើយបើសិនជា AI មុនមុនគឺវាអត់ដល់កម្រិតហ្នឹងឯងឥឡូវអ៊ុយ AI លើបីស្អាតមែនតើហ្មងណាប៉ុន្តែតើសិនជាអ្នកទាំងគ្នាចង់បានកម្រិតរូបភាពច្បាស់ស្អាតដូចមុខយើងទាំងគ្នាអញ្ចឹងទាំងគ្នាប្រើ app 3ហ្នឹងទៅបើ app ផ្សេងផ្សេងខ្ញុំសាកប្រើដែរទាំងគ្នាចាំមើលអានេះគឺខ្ញុំធ្វើធ្វើ real scene ចេញពី TikTok មកវាច្បាស់ហើយវាស្អាតហើយវាឃើញប្លប្លហើយយើង save យកមកដាក់ lock screen lock អីយើងផុសតគឺអត់ច្បាស់ហ្មង low quality អន់កម្រិតអន់ហ្មងរូបហ្នឹងហើយនៅពេលដែលអ្នកទាំងគ្នាកែរូបក៏ទាំងគ្នាយើងត្រូវរករូបណាដែលឃើញមុខយើងចំធំទាំងគ្នាហើយច្បាស់ចង់និយាយថាមុខហ្នឹងគឺច្បាស់ចំហ្មងទាំងគ្នាអត់មានមុខចំហៀងមុខប្រឆិតឬក៏មុខសោចអីគឺមុខហ្នឹងថ្កល់ហ្មងដូចខ្ញុំយករូបនេះមកព្រោះដោយសារមុខរូបហ្នឹងខ្ញុំឃើញមុខខ្ញុំរៀងច្បាស់កាលពីហ្នឹងគេរៀងប្រឆិតប្រឆិតធ្វើមុខជាខ្ជូតអីចឹងនិយាយទៅខ្ញុំក៏មិនមានមុខធម្មតាតែតែមានរូបហ្នឹងមួយទេទាំងគ្នាប៉ុន្តែរូបហ្នឹងដាក់មកមែនទាំងគ្នាគឺគ្រាន់តែដាក់ចូល app ហ្នឹងភ្លាមគឺវា detail មកច្បាស់ច្បាស់ជាពិសេសចើមសក់អីទាំងគ្នាខ្ញុំដាក់រូបបួងសក់វាចេញបួងសក់មកពិតពិតទៅស្អាតវាទៅស្អាតសាហាវខ្ញុំឃើញរូបហ្នឹងហើយគឺខ្ញុំចង់និយាយថាតួឯកតរ៉េតួឯកចិនចូលខ្លួនហ្មងចង់និយាយចង់លក្ខណៈថាខូចរូបហ្នឹងហើយឡើងខ្មើតអើយឡើងចង់បងគ្នាទោះជាឥឡូវមាន AI ជួយលើរូបថតអ្នកទាំងគ្នាមែនប៉ុន្តែទាំងគ្នាចាប់អារម្មណ៍មើលចើមយើងសក់យើងទាំងគ្នា AI ជួយអត់បានទេអ្នកទាំងគ្នាដាក់រូបមិនមុខយើងមិនចើមយើងមិនសក់យើងមិនគឺវាចេញអញ្ចឹងណាគឺវាជួយបានជួយតែមុខ smooth មុខអីជួយច្រមុះជួយអីតិចតួចតម្រង់មុខអីទេអញ្ចឹងបានថាអញ្ចើមឲ្យសក់ហ្នឹងគឺវាសំខាន់ណាស់អញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់ឲ្យចាំសក់ដូចខ្ញុំឃើញក្រាក់ក្រាក់ខ្មុកខ្មុកកុំភ្លេចនេះអេឡាហ្វាបដោះសក់បដោះចើមនេះដល់គ្នាល្អប្រើខ្លាំងខ្ញុំប្រើឲ្យកូនខ្ញុំពីរដល់គ្នាបើអ្នកល្មមល្មមគឺជុំចាំជូសក់ខ្ទេចរិចរិលអស់ហើយប៉ុន្តែខ្ញុំអត់ទេដល់គ្នាខ្ញុំប្រើអាហ្នឹងមកជានិយាយទៅកាន់ឆ្នាំហើយបានសក់ខ្ញុំចើមខ្ញុំនៅក្រាស់ស្អាតនិយាយទៅគឺអារឿងចើមនោះមួយតែវាក្រាស់ឃើញមុខខ្ញុំនៅក្មេងបានយូរមុខស្អាតហ្មងជឿខ្ញុំដល់គ្នាឆ្នាំមើលខ្លួនឯងបើសិនជាចើមយើងស្ដើងស្ដើងឆ្មាឆ្មាមុខយើងមើលទៅយ៉ាងណាហើយមី AI ហ្នឹងគឺវា detail ភ្នែកខ្ញុំចើមខ្ញុំណាគេក៏ទៅសើដែរភ្នែកមកអញស្អាតមិនចើមមកអញស្អាតម៉ែអូយចង់និយាយអញ្ចឹងអញ្ចឹងមិនថាណាផលទៅចាំស្អាតដូចខ្ញុំតែចាំស្អាតទៅឃើញតម្រង់ភ្នែកយើងស្អាតមកជឿហ្មងហើយចាំក្រាស់ក្រាស់ចង់តាក់ណាស់ចង់និយាយចឹងញាក់ភ្នែកដាក់ណាគេគឺគេលងងនេះគង់មានប្តីទេOK ចឹងសម្រាប់ណាគេចង់បានចាំក្រាស់សក់ក្រាស់ចាកុំភ្លេចតើគ្នាអាចចូល chat មកខ្ញុំឥឡូវនេះបានតើគ្នាតន់មាន promotion free delivery ទូទាំងខេត្តក្រុងហ្មងតើគ្នាចូលចិត្ត like share ច្រើនច្រើនមកតើគ្នាខ្ញុំនឹងហុក AI អីចេញមកក្លីបក្លីបអត់អ្នកតើគ្នាលេងទៀត bye bye.